តតឹមគឺជាផ្លែឈើដ៏មានរូបសម្រស់មួយប្រភេទព្រោះថាសាច់ខាងក្នុងរបស់វាគឺមានពណ៌និងរូបរាងដូចជាគ្រាប់ត្បូងតតឹមដែរក្រៅពីមានឱជារសឆ្ងាញ់តតឹមផ្ទុកនូវសារធាតុប្រឆាំងនឹងប្រតិកម្មអុកស៊ីតប្រឆាំងនឹងវីរុសប្រឆាំងនឹងដុំសាច់ហើយផ្លែតតឹមជាប្រភពដ៏ល្អនៃវីតាមីនជាច្រើនជាពិសេសគឺវីតាមីន A និងវីតាមីន C និងអាស៊ីតហ្វូលិកខាងក្រោមនេះគឺជាកម្ពូលគុណប្រយោជន៍ដ៏ខ្ពស់នៃផ្លែតតឹម1. ព្យាបាលជំងឺក្រពះសំបកនិងស្លឹករបស់ផ្លែតតឹមត្រូវបានប្រើដើម្បីបំបាត់ជំងឺក្រពះឬរាគដែលបណ្ដាលមកពីបញ្ហានៃការរំលាយអាហារការផឹកទឹកតែដែលធ្វើមកពីស្លឹកតតឹមក៏អាចជួយក្នុងការព្យាបាលជំងឺរំលាយអាហារផងដែរ 2. កាត់បន្ថយបញ្ហាបេះដូងការទទួលទានទឹកផ្លែតតឹមឲ្យបានទៀងទាត់អាចរក្សាបាននូវលំហូរឈាមនៅក្នុងខ្លួនបានល្អដោយសារលក្ខណៈសម្បត្តិនេះហើយវាបានកាត់បន្ថយហានិភ័យនៃការកាំងបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាល 3. ការពារជំងឺមហារីកផ្លែតតឹមមានកម្រិតខ្ពស់នៃសារធាតុប្រឆាំងនឹងអុកស៊ីតកម្មហៅថា flavonoid flavonoid មានប្រសិទ្ធភាពក្នុងការប្រឆាំងនឹង radical សេរីដែលជាប្រភពនៃជំងឺមហារីកមនុស្សដែលប្រឈមនឹងហានិភ័យខ្ពស់នៃជំងឺមហារីកគ្រប់ពេញប្រូស្តាតនិងជំងឺមហារីកសូដន់គួរតែចាប់ផ្ដើមផឹកទឹកផ្លែតតឹមព្រោះវានឹងជួយពួកគេបន្ថយហានិភ័យនៃជំងឺទាំងអស់នេះ 4. ថែទាំមាត់ធ្មេញផ្លែតតឹមដែលមានលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីនិងវីរុសជួយកាត់បន្ថយផលប៉ះពាល់នៃបន្ទះធ្មេញនិងការពារប្រឆាំងនឹងជំងឺមាត់ផ្សេងៗទៀត 5. បង្ការជំងឺរលាកសន្លាក់ផ្លែតតឹមជួយកាត់បន្ថយជំងឺជាច្រើនរួមទាំងជំងឺសរសៃឈាមនិងជំងឺរលាកសន្លាក់ការខូចខាតដែលបណ្ដាលមកពីការឡើងក្រាស់និងរឹងនៃជញ្ជាំងសរសៃឈាមនិងនៅឆ្អឹងខ្ចីអ្នកសន្លាក់អាចត្រូវបានព្យាបាលដោយសារតែការបរិភោគផ្លែឈើទាំងនេះ 6. ព្យាបាលជំងឺស្លេកស្លាំងផ្លែតតឹមផ្ដល់ជាតិដែកដល់ឈាមជួយកាត់បន្ថយរោគសញ្ញាភាពស្លេកស្លាំងដូចជាហត់នឿយវិលមុខនិងខ្សោយកម្លាំងជាដើម